đời lại bà tế Pakistan nâng bật xa nâng xa tùm ấn ớp cho môn phê bị bắt xe ta cảnh. រដ្ឋាភិបាលប៉ាគីស្ថានបានបញ្ជាឲ្យចាត់វិធានការដើម្បីរក្សាធម្មពលរួមទាំងការបិទផ្សារទំនើបនិងផ្សារទាំងអស់ត្រូវម៉ោង8និង30នាទីយប់ខណៈប្រទេសនេះកំពុងជួបវិបត្តិធម្មពលនិងវិបត្តិសេដ្ឋកិច្ចលោករដ្ឋមន្ត្រីការពារជាតិអខាវ៉ាចាអាស៊ីវបានប្រាប់អ្នកកាសែតកាលពីថ្ងៃអង្គារថាវិធានការត្រូវបានអនុម័តដោយគណៈរដ្ឋមន្ត្រីត្រូវបានគេរំពឹងថា នឹងជួយសង្គ្រោះប្រទេសជាប្រហែលជាហកសិបពីរពាន់លានរូពីប៉ាគីស្ថានដែលស្មើនឹងពីរយចិតសិបបីលានដុល្លាររដ្ឋមន្ត្រីការពារជាតិបាននិយាយថាវិធានការបន្ថែមដែលនឹងចូលជាធរមានភ្លាមៗរួមមានការបិទភោជនីយដ្ឋាននិងសាលអាពាហ៍ពិពាហ៍នៅត្រឹមម៉ោង10យប់អគ្គិសនីភាគច្រើនរបស់ប្រទេសប៉ាគីស្ថានត្រូវបានផលិតដោយប្រើឥន្ធនៈហ្វូស៊ីលដែល នាំចូលរួមទាំងឧស្ម័នធម្មជាតិរាវដែលដំឡៃកើនឡើងខ្ពស់នៅក្នុងប្រមាណខែថ្មីថ្មីនេះគូបញ្ជាក់ថាប្រទេសប៉ាគីស្ថានកំពុងងើបឡើងវិញពីគ្រោះមហន្តរាយទឹកជំនន់កាលពីឆ្នាំមុនបានលិចចាស់ទឹកជាង6ភាគ3នៃប្រទេសដែលបណ្ដាលឲ្យមានការបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរនិងការខាតបង់ផ្នែកហិរញ្ញវត្ថុដ៏ធំបំផុត ប្រទេសនេះគឺជាប្រទេសទី8ដែលរងចាគ្រោះបំផុតចំពោះអាកាសធាតុធ្ងន់ធ្ងរដែលបណ្ដាលមកពីការប្រែប្រួលអាកាសធាតុនេះយកទៅតាមទូសនាទានចាហានអាចិថាគឺយកទៅតាមការសន្ទុះហានិភ័យអាកាសធាតុសកលដែលចងក្រងដោយអង្គការបរិស្ថានជើមមែនវត្ត